តើអ្នកធ្លាប់ដឹងរឿងនេះពីមុនមកទេ?បាទវាជាចំណេះដឹងទូទៅដែលអ្នកគួរតែដឹង។តើអ្នកដឹងអំពីរាងកាយរបស់អ្នកដែរឬទេ?អ្នកច្បាស់ជាភ្ញាក់ផ្អើលនៅពេលដែលដឹងរឿងទាំង10ខាងក្រោមនេះ។ 1. អាចត្រជាក់មានសារៈសំខាន់ក្នុងការរក្សាឲ្យត្រជាក់របស់អ្នកស្អាត។វាជួយឲ្យត្រជាក់របស់អ្នកមានសំណើមនិងការពារកុំឲ្យរមាស់នៅក្នុងត្រជាក់។ដូច្នេះកុំឆ្កឹះវាចេញ។បាទចំណុចទី2កោសិកាថ្មីប្រមាណជា3000លានកោសិកាត្រូវដុះលូតលាស់ជារៀងរាល់ថ្ងៃហើយ300លានកោសិកានៅក្នុងរាងកាយបានងាប់ជារៀងរាល់មួយនាទីម្ដង3ឆ្អឹងដែលរឹងមាំជាងគេបំផុតនៅក្នុងរាងកាយរបស់មនុស្សគឺឆ្អឹងថ្កៀម4. ត្រជៀករបស់អ្នកផលិតអាចត្រជៀកច្រើននៅពេលដែលអ្នកខ្លាច 5. ធ្មេញគឺជាផ្នែកមួយនៃរាងកាយរបស់មនុស្សដែលមិនអាចជួសជុលដោយខ្លួនឯងបាន 6. នៅពេលដែលអ្នកមានអាយុ60ឆ្នាំអ្នកនឹងបាត់បង់រសជាតិអាហារពាក់កណ្ដាលដែលមានន័យថាញ៉ាំលែងដឹងបាទញ៉ាំលែងសូវដឹងរសជាតិបាទលែងសូវដឹងឆ្ងាញ់7មនុស្សយើងមានសក់ក្បាលជាមធ្យម100000សរសៃ8សរសៃឈាមនៅក្នុងរាងកាយរបស់មនុស្សត្រូវបានគេប៉ាន់ប្រមាណថាមានប្រវែងដល់ទៅ60000ម៉ាយ9មនុស្សយើងជ្រុះសក់ជាមធ្យមពី40ទៅ100សរសៃក្នុងមួយថ្ងៃ10ក្រចកដៃដុះលឿនជាងក្រចក4ដងក្រចកដៃដុះលឿនជាងក្រចកជើងអូខេក្រចកដៃដុះលឿនជាងត្រចកជើង4ដងបាទបាទមានតែ10ចំណុចហ្នឹងទេបាទគឺតេតិនតនឹងបាទគឺចំណេះដឹងទូទៅអំពីរាងកាយរបស់យើងបាទអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ